ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសគណៈពេលនេះដែរសូមវាយអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានស្ដាប់នៅអត្ថបទព័ត៌មានថ្មីមួយចាសក្រុមចំណងជើងថាកូនប្រុសវ័យ43ឆ្នាំបន្លំតែងខ្លួនធ្វើជាម្ដាយវ័យ60ឆ្នាំចាសរបស់ខ្លួនដើម្បីជួយម្ដាយឲ្យប្រឡងជាប់តេស្តបើកបរចាសលោកហ៊ីតទួរអាយុ43ឆ្នាំត្រូវបានប៉ូលីសចាប់ឃាត់ខ្លួនចាត់ដោយសារបន្លំតាញខ្លួនធ្វើជាម្ដាយរបស់គាត់ដើម្បីជួយប្រឡងឲ្យបានជាប់តេស្តបើកបរចាអ្នកស្រី Maria Chiavi ចាអាយុ60ឆ្នាំរស់នៅក្នុងទីក្រុង Portoville ហូបានប្រឡងធ្លាក់តេស្តបើកបរចំនួន3ដងរួចមកហើយដូច្នេះកូនប្រុសគាត់ក៏បានស្ម័គ្រចិត្តជួយកូនប្រុសបានបន្លំតែងខ្លួនធ្វើជាម្ដាយគាត់ដោយផាត់មុខលាបក្រចកពណ៌ក្រហមនិងពាក់អាវផ្កាជាមួយនឹងសំពត់វែងដែលមើលទៅហាក់បីដូចជាអ្នកស្រី Maria តែម្ដងចា៎លោក Hitor ស្ទើរតែអាចបោកបញ្ឆោតអ្នកត្រួតពិនិត្យការបើកបរទៅហើយប៉ុន្តែគ្រប់យ៉ាងត្រូវបាច់ការដោយសារសម្លេងរបស់គាត់ធំដៃមានសាច់ដុំហើយមានរឹកពីផ្លាច់ផ្លាច់ទៀតចានាងអាលីនមីនដូខាជាអ្នកត្រួតពិនិត្យការបើកបរបានឲ្យដឹងថាក្រោយកើតការសង្ស័យចានាងសុំឲ្យលោកហ៊ីតទ័រចាបង្ហាញអត្តសញ្ញាណប័ណ្ណទើបដឹងថាលោកហ៊ីតទ័រជាមនុស្សបន្លំខ្លួននាងក៏បានទូរស័ព្ទទៅប្តឹងប៉ូលីសឲ្យសកម្មភាពបោកបញ្ឆោតនេះអាចជាប់ជាបទឧក្រិដ្ឋផងដែរជុំវិញករណីនេះលោកហ៊ីតទ័រប្រឈមមុខនឹងការចោទប្រកាន់ពីបទក្លែងបន្លំអត្តសញ្ញាណនិងប៉ុនប៉ងបោកបញ្ឆោតស្ថាប័នរដ្ឋាភិបាលគាត់ត្រូវបានដោះលែងចាឲ្យនៅក្រៅឃុំបណ្ដោះអាសន្នខណៈពេលប៉ូលីសកំពុងបើកការស៊ើបអង្កេតចាចឹងតទៅនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងចាសសូមអរគុណរាល់ការតាមដានសម្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាសសូមអរគុណសូមគោរពលា